ពួកសៀមព្យាយាមបំភ្លៃថាមានរដ្ឋស្វ័យយ័តរបស់ចិនមួយនៅក្នុងប្រទេសខ្មែរនាសម័យឧដុង្គដើម្បីបន្លប់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រសពថ្ងៃនេះពួកសៀមព្យាយាមអះអាងថាធ្លាប់មានកូនរដ្ឋស្វ័យយ័តមួយរបស់ជនជាតិចិនដែលបានបង្កើតឡើងនៅប៉ែកខាងសមុទ្រនៃប្រទេសកម្ពុជានាសម័យឧដុង្គពលគឺលាតសន្ធឹងចាប់ពីកំពង់សោមកំពតបន្ទាយមាសកែបពីមក្រមួនសរហូតទៅដល់ទឹកខ្មៅរួមទាំងកោះត្រល់ជាដើមការនេះគឺជាការបំភ្លៃពីសំណាក់ពួកសៀមដែលតែងតែគិតទុរយុសចំពោះកម្ពុជាក្នុងចេតនាបំពុលប្រវត្តិសាស្ត្រនាំឲ្យកើតរឿងខ្វែងគំនិតគ្នាក្នុងចំណោមអ្នកសិក្សាប្រវត្តិសាស្ត្រជាពិសេសអ្នកសិក្សាសន្តានសៀមគ្នាគេក៏ដូចជាអ្នកសិក្សាបរទេសផ្សេងទៀតផងដែរដើម្បីពន្យល់បកស្រាយឲ្យច្បាស់ជុំវិញរឿងប្រវត្តិសាស្ត្រប្រឌិតនេះខ្ញុំបាទក៏បីលើកឡើងនៅដើមចមនៃបញ្ហានិងកំហុសកាលបរិច្ឆេទជាមុនសិនដែលពួកសៀមក៏ប្រឌិតឡើងដោយបន្សល់ទុកកំហុសផងដែរតាមរយៈផែនទីសម័យរតនកោសិននេះឃើញមានបញ្ជាក់ពីបណ្ដារាជាណាចក្រនិងសមន្តរដ្ឋរបស់សៀមនាអំឡុងឆ្នាំ1805នៃគ្រិស្តសករាជពោលគឺក្នុងសម័យរតនកោសិននៅប្រទេសសៀមនិងត្រូវនឹងសម័យឧដុង្គនៅប្រទេសកម្ពុជាយើងតាមរយៈផែនទីដដែលនេះនៅប៉ែកខាងត្បូងប្រទេសកម្ពុជាសម័យនោះគឺមានដែនដីមួយដែលមានផ្ទៃពណ៌លឿងស្រាលមានសរសេរពាក្យអង់គ្លេសថា Principality of Puthai Mat ឬសម្រួលជាខេមរៈភាសាថារដ្ឋបូរីត្រកូលម៉ាបានន័យថាដែនដីនេះគឺស្ថិតក្រោមការគ្រប់គ្រងរបស់ជនជាតិចិនម្នាក់ឈ្មោះម៉ាក់គីវខ្ញុំនឹងបកស្រាយបន្ថែមចំពោះដំណើរពាក់ព័ន្ធនឹងជនជាតិចិនម៉ាក់គីវនេះប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់ឲ្យកាន់តែច្បាស់នោះគឺរឿងដែលពួកសៀមគូសផែនទីប្រវត្តិសាស្ត្រនេះខុសកាលបរិច្ឆេទឆ្ងាយមែនទែនតើខុសយ៉ាងដូចម្តេចខ្លះនៅសម័យឧដុង្គនៃប្រទេសកម្ពុជាកាលនោះគឺស្ថិតក្នុងរាជកាលព្រះបាទជ័យជេដ្ឋាទី3ឬចៅពញាសូរឆ្នាំសោយរាជ្យចាប់ពី1675ដល់1688ប្រទេសកម្ពុជាយើងកំពុងរងនឹងការលុកលុយទន្ទ្រានពីសំណាក់ពួកយួនដៃវៀតយ៉ាងខ្លាំងហើយអំឡុងពេលនោះដែររាជវង្សមេងនៃប្រទេសចិនក៏បានដួលរលំដោយសារការឈ្លានពានពីសំណាក់រាជវង្សឆេងមកពីតំបន់ម៉ាន់ជូផងដែរពួកជនជាតិចិនដែលមិនព្រមចំណុះជាមួយរាជវង្សឆេងបានភៀសខ្លួនយ៉ាងច្រើនគំហុកចុះមកតំបន់អាស៊ីអាគ្នេយ៍ខ្លះចុះចូលជាមួយយួនដៃវៀតខ្លះចុះចូលជាមួយកម្ពុជាជាមួយសៀមខ្លះទៀតក៏ចុះទៅដល់ហ្វីលីពីនបណ្ដាកោះនៅប្រទេសជ្វាម៉ាឡេជាដើមចំពោះពួកចិនខ្វាងតុងដែលចុះចូលជាមួយយួនដៃវៀតក៏ត្រូវបានស្ដេចយួនអធិរាជថៃតុងជំរុញឲ្យមករស់នៅទឹកដីកម្ពុជាក្រោមដែលពួកយួនកំពុងទន្ទ្រានបានពីប្រទេសកម្ពុជាយើងដូចជានៅតំបន់ដូណៃយ៉ាដេញឬអុកញ៉ាដិនរហូតដល់ខេត្តមេសរជាដើមពោលគឺស្ដេចយួនទំនងជាប្រើវិធីសាស្ត្រយកពួកអន្តោប្រវេសន៍ចិនមកឈរពាំងពីមុខជាមួយខ្មែរដើម្បីសម្រេចមហិច្ឆតាលេបយកទឹកដីខ្មែរនៅប៉ែកខាងក្រោមនោះចំណែកជនជាតិចិនដែលចូលមកជំនួសប្រទេសកម្ពុជាក៏ត្រូវបានព្រះបាទជ័យជេដ្ឋាទី3រាជានុញ្ញាតឲ្យទៅរស់នៅលើទឹកដីកម្ពុជាក្រោមដូចគ្នាដែរដូចជាខេត្តទឹកខ្មៅក្រមួនសពីមកោះត្រល់កំពតកំពង់សោមជាដើមយោងតាមសៀវភៅប្រវត្តិសាស្ត្រខ្មែររបស់លោកសាស្ត្រាចារ្យត្រឹងងារបានឲ្យដឹងថានៅពេលដែលមានជនជាតិចិនភៀសខ្លួនចូលមកស្រុកខ្មែរនោះមានពាណិជ្ជករចិនម្នាក់ឈ្មោះម៉ាក់គីវដោយមិនព្រមចុះចូលជាមួយពួកម៉ាន់ជូដែលមានទំនៀមទម្លាប់កោរសក់ក្រងទៅក្រោយនោះក៏រត់ភៀសខ្លួនតាមសមុទ្រមកជ្រកកោននៅប្រទេសកម្ពុជាយើងហើយបានចូលក្រាបបង្គំគាល់ព្រះបាទជ័យជេដ្ឋាទី3នៅរាជធានីឧដុង្គមានជ័យផងដែរហើយព្រះរាជាក៏បានតែងតាំងលោកជារាជមន្ត្រីឈរត្រួតប៉ែកខាងសមុទ្រនៃព្រះរាជាណាចក្រកម្ពុជាយើងកាលនោះគូបញ្ជាក់ផងដែរថាម៉ាក់គីវមានដើមកំណើតនៅខេត្តខ្វាងតុងជាពាណិជ្ជករចិនល្បីឈ្មោះម្នាក់ធ្លាប់ធ្វើជំនួញទៅដល់ក្រុងម៉ានីលដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកអេស្ប៉ាញ៉ុលក្រុងម៉ាឡាកាដែលស្ថិតក្រោមការគ្រប់គ្រងរបស់ពួកប៉ុកទីហ្គាល់និងក្រុងប៉ាតាវីយ៉ាដែលស្ថិតក្រោមការគ្រប់គ្រងរបស់ពួកហូឡង់នោះជាដើមនៅពេលបានឈរត្រួតប៉ែកខាងសមុទ្រនោះម៉ាក់គីវបានប្រែក្លាយខេត្តពីមទៅជាកំពង់ផែពាណិជ្ជកម្មអន្តរជាតិយ៉ាងសកម្មមួយដោយមានការជួញដូរជាមួយឈ្មួញមកពីចិនអឺរ៉ុបនិងប្រទេសជិតខាងនានាហើយថែមទាំងបានបើកបនល្បែងដ៏ធំមួយដែលបច្ចុប្បន្នយើងហៅថាកាស៊ីណូនៅខេត្តពីមនោះផងដែរយោងតាមសៀវភៅប្រវត្តិសាស្ត្រខ្មែរម៉ាក់គីវបានជីកឃើញកំណប់ហើយក៏បានក្លាយជាអ្នកមានស្ដុកស្ដំជាងមុនដូច្នេះគាត់បានសង់បន្ទាយនិងក្រុងនៅមាត់សមុទ្រ
ហើយប្រមូលរាស្ត្រឲ្យទៅរស់នៅកោះត្រល់កំពតកំពង់សោមក្រមុំសទឹកខ្មៅជាដើមទោះបីការគ្រប់គ្រងនិងចាត់ចែងរដ្ឋបាលនេះមានភាពលេចធ្លោប៉ុន្តែគ្មានខ្លឹមសារប្រវត្តិសាស្ត្រណាម៉ាក់គីវបង្កើតរដ្ឋស្វយ័តឬរាជាណាចក្រឯករាជ្យរបស់ខ្លួននោះឡើយពលគឺនៅតែស្ថិតក្រោមរាជអំណាចព្រះរាជាណាចក្រកម្ពុជាយើងដដែលទោះជាយ៉ាងណាប្រទេសកម្ពុជាយើងកាលនោះងាកទៅណាក៏ជួបតែពួកឈ្លានពានសៀមនិងយួនដែរទូយ៉ាងពួកយួនដៃវៀតនៅតែបន្តទុនទ្រានយកទឹកដីកម្ពុជាក្រោមបានច្រើនទៅហើយក៏បានរុញច្រានកងទ័ពខ្មែរថយមកដល់ក្រុងភ្នំពេញនិងជាយរាជធានីក្រុងឧដុង្គមានជ័យផងដែរប្រការដែលប្រទេសកម្ពុជារងនៅការវាយប្រហារស្ទើរតែរៀងរាល់ឆ្នាំពីសំណាក់ពួកយួនដៃវៀតនេះក៏បានធ្វើឲ្យរាជអំណាចក្រុងឧដុង្គចុះខ្សោយទៅរីឯបណ្ដារាជវង្សានុវង្សក៏មានចំនួនដណ្ដើមរាជសម្បត្តិគ្នាទៅវិញទៅមកទៀតដែរចំណែកពួកសៀមវិញនៅចន្លោះឆ្នាំ1587ដល់1588ពួកវាបានលើកទ័ពចូលមកវាយលុកខេត្តពាមហើយចាប់បានម៉ាក់គីវដែលជាចៅហ្វាយខេត្តប្រចាំតំបន់សមុទ្រនោះយកទៅប្រទេសសៀមតែក្រោយមកគាត់ក៏បានរត់ត្រឡប់មកខេត្តពាមវិញនៅឆ្នាំ1700ដូច្នេះចំពោះប្រវត្តិដែលម៉ាក់គីវទទួលបានព្រះរាជានុញ្ញាតពីព្រះបាទជ័យជេដ្ឋាទី3ឲ្យឈរត្រួតតំបន់ប៉ែកខាងសមុទ្រដែលមានមូលដ្ឋាននៅខេត្តពាមនោះគឺកើតឡើងនៅក្រោយឆ្នាំ1579ដល់ឆ្នាំ1589ដែលត្រូវនឹងសម័យអយុធ្យានៅប្រទេសសៀមចន្លោះរាជការស្ដេចនរាយណ៍និងស្ដេចភេទ្រាចក្រដែលខុសទាំងស្រុងទៅនឹងផែនទីរបស់សៀមដូចមានបង្ហាញនេះដោយលោកអ្នកឃើញហើយគឺគេបញ្ជាក់ថានៅឆ្នាំ1805នៃគ្រិស្តសករាជដែលត្រូវនឹងរាជការស្ដេចសៀមរមើលគុណរាមាទី1ខ្ញុំបាទសូមបញ្ជាក់បន្ថែមថានៅឆ្នាំ1805នោះប្រទេសកម្ពុជាស្ថិតក្នុងរាជការព្រះនរាយណ៍រាជាអង្គឯងប៉ុន្តែរាជអំណាចពិតប្រាកដគឺស្ថិតក្នុងដៃរបស់ចៅហ្វាទុលហពុកយ៉ាងណាមិញអំឡុងរាជការព្រះអង្គឯងនេះដែរគឺគ្មាន Principality of Puthaimat កើតមាននៅលើទឹកដីប្រទេសកម្ពុជាដែលជាប់ប៉ែកខាងសមុទ្រនោះឡើយដូច្នេះការបង្កើតផែនទីប្រវត្តិសាស្ត្រពីសំណាក់ពួកសៀមនោះគឺបន្សល់ទុកនៅកំហុសយ៉ាងច្រើនដោយមិនដឹងខ្លួនទោះជាយ៉ាងណាក្តីការបំភ្លៃប្រវត្តិសាស្ត្រតាមរយៈផែនទីមួយនេះគឺជាឧបករណ៍ដ៏មានប្រសិទ្ធភាពសម្រាប់ពួកជ្រុលនិយមសៀមផ្សព្វផ្សាយបន្លប់ពង្វក់កូនចៅនិងអ្នកសិក្សាសៀមឲ្យកាន់តែវង្វេងវង្វាន់កើតការភ័ន្តច្រឡំចំពោះប្រវត្តិសាស្ត្រយល់ខុសពីប្រវត្តិសាស្ត្រពិតជាដើមហើយបែរជាចាត់ទុកប្រវត្តិសាស្ត្រខាងកម្ពុជាយើងជាប្រវត្តិសាស្ត្រខុសទៅវិញជាពិសេសក៏បាននាំឲ្យបរទេសដទៃទៀតកើតក្តីយល់ច្រឡំកាន់តែព្រួយបារម្ភទៅផងដែរ